ជម្រាបសួរលោកបណ្ឌិតយ៉ាងសាំងកបបាទសូមជម្រាបសួរចា៎ដោយសារតែឥឡូវឆ្នាំ2020ហើយវិស័យកសិកម្មនៅកម្ពុជាឬក៏មានការរីកចម្រើនខ្លះដែរប៉ុន្តែចង់និយាយពីបញ្ហាប្រឈមរបស់កសិករវិញថាតើកសិករជួបបញ្ហាប្រឈមអីខ្លះទៅបាទគឺសម្រាប់កសិករយើងសម្រាប់ឆ្នាំ2020ក៏ដូចជាឆ្នាំកន្លងមកហ្នឹងពិសេសកសិករដែលជាលក្ខណៈគ្រួសារកសិករតូចតាចដែលភាគច្រើនជាអ្នកធ្វើកសិកម្មនៅស្រុកខ្មែរហ្នឹងគឺបញ្ហាដែលគាត់ប្រឈមហ្នឹងគឺនៅជួបបញ្ហាដដែលដដែលដែលហ្នឹងខ្ញុំហៅថាដើម្បីស្រួលចាំណាខ្ញុំហៅថាត5នេះថាទី1ទឹកទី2ទុនទី3ទីផ្សារទី4បច្ចេកទេសតទី4ហ្នឹងណាតាមពិតវាបងអញ្ចឹងប៉ុន្តែបច្ចេកទេសហើយទី5គឺតំណាក់តំណងមានថាការសហការរវាងកសិករនិងកសិករហ្នឹងជាពិសេសដើម្បីងាយចូលមកទីផ្សារអញ្ចឹងហេតុអីបញ្ហាសម្រាប់កសិករសោះមានបញ្ហាដល់5ត5ថាតើបញ្ហាទាំងអស់ហ្នឹងវាផ្សារភ្ជាប់គ្នាទំនាក់ទំនងគ្នាបែបណាទៅបាទទី1គឺយើងត្រូវការទឹកអញ្ចឹងអ្វីក៏ដោះស្រាយបញ្ហាទឹកគឺយើងនៅតែជួបណារឿងទរិសាសរឿងអីនៅតែបញ្ហានៅតែខ្វះខាតព្រោះកាលណាយើងអត់មានទឹកគ្រប់គ្រាន់ការផលិតវាអត់មានស្ថិរភាពវាអត់មានផលិតភាពក៏វាចំណាយខ្ពស់ហើយទឹកហ្នឹងក៏វាតកតងរឿងការចំណាយរឿងធម៌ពលដែរលើករមីវិនិយោគហ្នឹងវារឿងធ្វើមានម៉ាស៊ីនបូមទឹកមានប្រេងហើយនឹងតកតងការចំណាយរៀបចំឲ្យមានប្រព័ន្ធទ្រាសាសអញ្ចឹងវាតកតងទុនអញ្ចឹងអ្នកខ្លះត្រូវការទុនជីកស្រះអ្នកខ្លះត្រូវថាទុនរៀបចំប្រព័ន្ធទឹកណាឥឡូវគឺប្រព័ន្ធទឹកទំនើបគេសម្បូរបែបប៉ុន្តែយើងត្រូវការទុនត្រូវការថវិកាដើម្បីធ្វើការងារហ្នឹងបាទហើយត្រូវការទុនដើម្បីវិនិយោគឲ្យផ្សេងផ្សេងណាតកតងការសាងសង់ណាដូចថាការចំសัตว์ចំអីវាត្រូវការសាងសង់ត្រូវការពូជត្រូវការជីអញ្ចឹងហើយមួយទៀតតកតងទីផ្សារបើយើងមានទុនយើងមានទឹកហើយយើងផលិតបានបើយើងទីផ្សារប្រមាក់លក់លក់មិនអស់ឬក៏លក់បានថោកពេកក៏វាមិនធ្វើឲ្យបានចំណេញដែរអញ្ចឹងហើយយើងជួបឃើញបញ្ហាគឺម្ដងគាត់លក់បានថ្លៃម្ដងគាត់លក់បានថោកម្ដងអត់សូវមានអ្នកទិញអញ្ចឹងធ្វើឲ្យកសិករមានការបាក់ទឹកចិត្តអ្នកខ្លះក៏បោះបង់ចោលការផលិតទៅអ្នកខ្លះក៏គាត់បន្តផលិតទៀតប៉ុន្តែគាត់ផលិតថាគាត់ណាគាត់ថាយូរយូរទៅវាទៅជាមុខរបរកសិកម្មនោះចូលជាបន្តបន្សំអញ្ចឹងជារួមគឺវាមានតំណាក់ម្ងងនេះអញ្ចឹងហើយបច្ចេកទេសដូចគ្នាដែរបច្ចេកទេសគឺតកតងចែកទេសនៃការដាំដុះតកតងពូជតកតងជីតកតងឆ្នាំការពារដំណាំអីអញ្ចឹងគាត់ត្រូវការធនធានទាំងអស់ហ្នឹងដើម្បីយកមកដាំដុះគុណភាពល្អក្នុងតម្លៃសមរម្យហើយនឹងរបៀបប្រើប្រាស់ហើយចង់ក្រោយតកតងរឿងតំណាក់ម្ដងសហការគ្នាពួកកសិករនិងកសិករជាមិនគាត់ចេះសហការគ្នាជាពិសេសតកតងចូលទីផ្សារកុំឲ្យថាកសិករនិងកសិករប្រកួតប្រជែងគ្នាអត់ចេះប្រជែងគ្នាអត់ចេះមានតំណាក់ម្ដងគ្នាចុងកាលផលិតផលអត់បានតំណាក់ម្ដងអត់បានយើងគ្នាធ្វើឲ្យវាផលិតជ្រុលទៅវាចាល់ទៅឬចុងកាលអ្នកគេចង់កំងទិញអីគេត្រូវការចំនួនមួយជាក់លាក់ហើយបើយើងម្នាក់ឯងយើងផលិតឲ្យគ្រប់គ្រាន់យើងត្រូវចងក្រងជាក្រុមជាសហគមន៍អីចឹងបាទបាទតាមដែលនេះខ្ញុំស្ដាប់លោកបណ្ឌិតដឹកឡើងគឺ5ហ្នឹងគឺផ្សារភ្ជាប់គ្នាប៉ុន្តែនេះខ្ញុំចង់ដឹងបច្ចេកទេសវិញបច្ចេកទេសហ្នឹងកសិករគួរតែសិក្សាស្រាវជ្រាវថ្មីថ្មីទេឬមួយក៏យ៉ាងម៉េចដែរយើងគាត់ចេះតែបច្ចេកទេសតាំងពីយូរហើយឬមួយក៏ត្រូវការសិក្សាបន្ថែមឬមួយក៏យ៉ាងម៉េចបច្ចេកទេសវាចែកជា2មួយថាវាថាជំនាញទុនមានទុនវារបៀបដាំដុះបទពិសោធន៍ភាពស្ទាត់ជំនាញភាពកែច្នៃហ្នឹងវាត្រូវការហាត់ត្រូវការនឹងការយល់ដឹងចា៎ណាមួយគឺគេហៅថាជាធៀបចូលមានមានជីមានពូជមានថ្នាំមានអីចឹងណាហើយក៏មានឧបករណ៍សម្ភារៈអីចឹងអាហ្នឹងវាចេះមានវាមានលក្ខណៈទំនើបណាថាពូជចឹងគេមានពូជកាន់តែទំនើបទៅជីគេមានជីកាន់តែទំនើបប៉ុន្តែអ្វីជាពិសេសទៀតវាតកតងរឿងគុណភាពបាទចាំមិនឲ្យវាមានគុណភាពល្អហើយរបៀបប្រើប្រាស់មិនឲ្យវាមានប្រសិទ្ធភាពអីចឹងណា
អាហ្នឹងវាទាមទារឲ្យមានការស្រាវជ្រាវការពិសោធន៍ហើយនឹងវាទាមទារឲ្យមានអ្នកជំនាញហ្នឹងទៅជួយដឹកនាំណែនាំគាត់ហើយធ្វើម៉េចឲ្យគាត់អាចដូចខ្ញុំធ្លាប់ធ្វើកន្លងមកឲ្យគាត់អាចជួបគ្នារៀនសូត្រពីគ្នាទៅវិញទៅមកអាយគាត់ទៅមើលគេអ្នកដីល្អគេធ្វើទៅម៉េចគេប្រើប្រាក់បច្ចេកទេសម៉េចអីចឹងដាំដុះបានផលអីចឹងខ្ពស់អីចឹងបាទចាមួយវិញទៀតថាតើធ្វើបែបណាទៅដើម្បីជៀសផុតពីបញ្ហាប្រឈមទាំង5ទុនទឹកទីផ្សារបច្ចេកទេសរួមទាំងការទំនាក់ទំនងនេះវាទី1គឺកសិករខ្លួនឯងណាដើម្បីយើងចងក្រងគ្នាទៅណាចងក្រងគ្នាជាសហគមន៍ជាក្រុមអីចឹងហើយត្រូវមានប៉ុន្តែដើម្បីធ្វើកិច្ចការជាងបានវាត្រូវមានអ្នកដឹកនាំអញ្ចឹងជារឿងកលឹះត្រូវមានធ្វើម៉េចឲ្យមានអ្នកដឹកនាំគាត់មកធ្វើការងារហ្នឹងដើម្បីចេះដោះស្រាយបញ្ហាហ្នឹងតែអញ្ចឹងបានខ្ញុំនិយាយថាសំខាន់គឺធ្វើម៉េចឲ្យមានរដ្ឋាភិបាលហ្នឹងមានគ្រូកសិកម្មល្អមានអ្នកអភិវឌ្ឍចុះធ្វើការជាមួយគាត់ដើម្បីដោះស្រាយបញ្ហាហ្នឹងមួយទៀតគឺត្រូវធ្វើការត្រូវយើងមានត្រូវមានកម្មវិធីគ្រប់គ្រងទៅលើដូចថាទុនសម្រាប់ការងារទិសដៅវិមជ្ឈការខាងវិទ្យាសាស្ត្រតម្លាក់ទុនឲ្យថ្នាក់ឃុំថ្នាក់ស្រុកអីគេចាត់ចែងតម្លាក់ទុនឲ្យសហគមន៍អញ្ចឹងណាដើម្បីយកជួសជុលថែទាំប្រព័ន្ធវិទ្យាសាស្ត្រតាក់ទងរឿងទីផ្សារអញ្ចឹងដែរណាយើងមានរឿងតាក់ទងរឿងព័ត៌មានទីផ្សារការសម្របសម្រួលការសហការពីតំបន់មួយទៅតំបន់មួយការធ្វើពាណិជ្ជកម្មក្នុងប្រទេសហើយការផ្សារភ្ជាប់មួយការសិប្បកម្មកែច្នៃដើម្បីធ្វើម៉េចឲ្យផលិតផលគាត់មានតម្លៃខ្ពស់អាចទុកបានយូរអញ្ចឹងបាទហើយតាក់ទងរឿងបច្ចេកទេសដូចគ្នាដែរយើងត្រូវមានកន្លែងស្រាវជ្រាវកន្លែងបណ្ដុះបណ្ដាលកន្លែងធ្វើបង្ហាញនៅគ្រប់កន្លែងទូទាំងប្រទេសហើយផ្ដោតទៅលើថាឥឡូវកន្លែងណាដែលធ្វើបង្ហាញតាក់ទងស្រូវកន្លែងណាធ្វើបង្ហាញតាក់ទងដំណាំបន្លែកន្លែងណាតាក់ទងម្រេចកន្លែងណាតាក់ទងទុរេនអីចឹងដើម្បីឲ្យគេបានទុរេនសោតតាក់ទងគ្រប់គ្រងកន្លែងការផលិតពូជលើកស្ទួយការផលិតជីក្នុងស្រុកអីចឹងហើយការងារហើយនឹងការងារពង្រីកការងារចងក្រងសហគមន៍កសិករបាទចាំបានថាបញ្ហាហ្នឹងអាចដោះស្រាយបានប៉ុន្តែត្រូវពឹងពាក់ជាមួយរដ្ឋាភិបាលបាទត្រូវមានកម្មវិធីជាតិមួយកម្មវិធីជាតិមួយតម្រង់ទិសដើម្បីធ្វើការជំរុញទិសទាំងអស់ហ្នឹងបាទហើយនឹងធ្វើការជាមួយក្នុងដៃគូដែលពាក់ព័ន្ធដៃគូពាក់ព័ន្ធហ្នឹងគឺយើងមានតាំងពីធនាគារមានស្ថាប័នមីក្រូហិរញ្ញវត្ថុតាំងពីក្រុមហ៊ុនឯកជនតាំងពីសិប្បកម្មតាំងពីឧស្សាហកម្មអញ្ចឹងដើម្បីធ្វើការជាមួយគ្នាលោកបណ្ឌិតអាចចង់សំណុំពរដល់ភិក្ខុពពាន់ណាខ្លះដើម្បីជួយកសិករដើម្បីជៀសផុតពីបញ្ហាទាំងនេះរឿងនេះជារឿងមួយលំបាកក្នុងន័យថាបើពួកភិក្ខុច្រើនតែពពាន់ក្នុងប្រព័ន្ធកសិកម្មទាំងមូលហ្នឹងអញ្ចឹងត្រូវមានការដឹកនាំមួយទាមទារមានការដឹកនាំមួយឲ្យភិក្ខុទាំងអស់ហ្នឹងធ្វើការមួយគ្នាអាចក្នុងស្រុកមួយអាចក្នុងខេត្តមួយហូតដល់ឈាមទូទាំងប្រទេសបាទឥឡូវទីហោថាឥឡូវស្រុកជុំគិរីខេត្តកំពតអញ្ចឹងទីហោអញ្ចឹងអ្នកពពាន់ទាំងអស់ហ្នឹងអាចមកធ្វើការជាមួយគ្នាហើយអាចអ្នកដែលដឹកនាំការងារអភិវឌ្ឍកសិកម្មស្រុកហ្នឹងហៅមកទាំងពីពាណិជ្ជករទាំងពីអ្នកឈ្មួញទាំងពីសិប្បករទាំងពីអ្នកបច្ចេកទេសកសិកម្មទាំងពីតំណាងកសិករអញ្ចឹងមកជួបជុំគ្នាទៅចែកគ្នាហើយជាពិសេសកសិករខ្លួនឯងត្រូវដើរតួនាទីសំខាន់ដើម្បីធ្វើការងារហ្នឹងប៉ុន្តែអាហ្នឹងវាត្រូវមានការរៀបចំឲ្យមានចងក្រងជាសហគមន៍កសិករជាសមាគមកសិករតាមភូមិតាមឃុំតាមស្រុកដើម្បីធ្វើការអញ្ចឹងហើយយើងនិយាយស្រួលប៉ុន្តែវាត្រូវមានការដឹកនាំមួយដើម្បីធ្វើការងារហ្នឹងបាទនៅពេលដែលយើងធ្វើកិច្ចការនឹងបានសម្រេចអាចថាវិស័យកសិកម្មហ្នឹងនឹងរីកចម្រើនដែរទេឬមួយក៏យ៉ាងម៉េចដែរបាទគឺប្រទេសវាមានត្រូវការរៀបចំហើយក្នុងប្រទេសវាមានវិស័យច្រើនហើយការងារគ្រប់គ្រងរដ្ឋមានថាយើងរៀបចំការរៀបចំទៅតាមវិស័យអញ្ចឹងវិស័យកសិកម្មយើងរៀបចំវាស្រួលវាចំវាមានរបៀបណាមានរបៀបហើយមានរបៀបគឺអញ្ចឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺត្រូវមានការរៀបចំហើយធ្វើម៉េចឲ្យមានអ្នកពាក់ព័ន្ធទាំងអស់ចាប់ធ្វើការមួយគ្នាកម្រងទិសដៅមួយដើម្បីផលប្រយោជន៍កសិកម្មផលប្រយោជន៍សេដ្ឋកិច្ចជាតិយើងបាទចាអរគុណច្រើនលោកបណ្ឌិតអរគុណអរគុណដែរ